យកវត្តមានរបស់សភៅវត្តមានណាកដាវត្តមានអ្នកគ្រូឲ្យកូនកត់ចា5 5នាក់ចាអញ្ចឹងម៉ាអ្នកកូននេះណា6 6នាក់ណាចានេះកត់ចូលនេះ33នាក់ឈប់5នាក់តាមម៉ានកូន30ហើយចាមានស្រីអត់កូនណាមានស្រីឈប់អត់ស្រីខាងកូនណោះចាអរគុណ ផ្ទះដៃ1 1 2 2 3ចាហើយនឹងមានកិច្ចការផ្ទះអត់ចាមានកិច្ចការផ្ទះកូនយកកិច្ចការផ្ទះយកមកដាក់លើតុដាក់លើតុអ្នកគ្រូនេះកូនណាចាចាចាមុខវិជ្ជាភាសាទាំងអស់គ្នាចូលកូនមើលលើស្លាកយើងតើកូនឃើញរូបភាពអ្វីខ្លះទី1គឺគេសញ្ញាបាតមកទៅពេលសញ្ញានេះទី3ទីទៅពេលសញ្ញាទី3កាន់មាន់ណោះការកាន់មាន់ការបាក់សីមាន់បាក់សីស្អីបាក់សាបាក់បាក់សីចាតោះឥឡូវកូនឃើញរូបទី1រូបសញ្ញាបាតមករូបទី2រូបគេជីកដីចាចាំរូបទី3កូនថារូបអីគេកាន់មាន់អញ្ចឹងកូនឃើញរូបភាពទាំងអស់ហ្នឹងតើកូនអាចជំរាបមើលថាថ្ងៃនេះអ្នកគ្រូបង្រៀនកូនអំពីនេះគេណោះរូបភាពហ្នឹងគឺជារូបភាព1រូបភាព2 1រូបភាព3តើកូនតែឃើញរូបភាពហ្នឹងនៅណាមើលកូនតាមមើលមើលតាមផ្លូវតាមផ្លូវមើលកូនពេលកូនមកសាលារៀនកូនដែរឃើញផ្លាកសញ្ញាចឹងចឹងអត់ដែរអត់ទេដែរដែរនៅណាកូននៅតាមដងផ្លូវនៅសាលានៅណាទៀតមកប៉ុស្តិ៍អឺនៅណាទៀតនៅមន្ទីរពេទ្យនៅណាទៀតមកវត្តចាប់ពីកូនជិះតាមផ្លូវទៅតែឃើញផ្លាកបកគោលបកគោលមានផ្លាករូបផ្សេងផ្សេងសញ្ញាផ្សេងផ្សេងផ្សេងណោះចាអញ្ចឹងតើកូនអាចទូទាយចំណងជើងមេរៀនបានអត់ថ្ងៃនេះគ្រូចង់បរៀនកូនអំពីអីទៅពេលដែលកូនរៀនពីហ្នឹងហើយអត់ចាកូនអាចទូទាយមើលតាមនេះគ្រូបរៀនអំពីមេរៀនអីមើលឯណាគេដឹងមើលពេលហ្នឹងគ្រូបរៀនកូនអំពីអីកូនដឹងទេដឹងអត់ពេលឃើញផ្លាកសញ្ញាអញ្ចឹងមើលគាត់ទៅទៀងខំក៏ដាក់ត្រូវអាចដឹងគិតមើលមើលតើកូននឹកឃើញថាអ្នកគ្រូចង់បរៀនអីយើងតាមមើលកូនណាដឹងលើកដៃមើលកូនចាគឹមឡានចាគឹមឡានថារៀនអំពីផ្លាកសញ្ញាប្រុងប្រយ័ត្នអរគុណកូនគួយចុះតើពីណាគេដឹងទៀតមើលរននេះផ្លាកសញ្ញាចរាចរណ៍ចាអរគុណគួយចុះបងមើលពីណាគេឆ្លើយថាម៉េចទៀតចាមើលអឺជាមីជាមួយទៅអីកូនកូនទៅអីទៅកប់ហ៎ផ្លាកសញ្ញាការដ្ឋាននានាអូបាក់យល់ថាផ្លាកសញ្ញាការដ្ឋាននានាអរគុណគួយចុះបងតើមានកូនណាដឹងទៀតតែគឹមឡានចាគាត់ថាផ្លាកសញ្ញាប្រុងប្រងយ៉ាតោះឥឡូវកូនមើលស្លាយទាំងអស់គ្នាតើអ្នកគ្រូចង់ចាំមានមេរៀនទីមេរៀនទី49ផ្លាកសញ្ញាសុវត្ថិភាពនានាតោះកូនអានមេរៀនទាំងអស់គ្នាចាកូនអានម្ដងទៀតចាថ្ងៃនេះអ្នកគ្រូបងរៀនអំពីចាផ្លាកសញ្ញាសុវត្ថិភាពនានាមេរៀនទីប៉ុន្មានកូនចាមេរៀនទី49រៀនអំពីផ្លាកសញ្ញាសុវត្ថិភាពនានាចាល្អអញ្ចឹងកូនដឹងហើយថ្ងៃនេះយើងរៀនអំពីផ្លាកសញ្ញាសុវត្ថិភាពណាចាតោះអំណានចូលអានអត្ថបទនិងសង្កេតផ្លាកសញ្ញាខាងក្រោមរួចឆ្លើយនឹងសំណួរចាយើងមេរៀននេះគឺមេរៀនអំណានការអានអត្ថបទណាកូនណាចាតោះឥឡូវទាំងអស់គ្នានេះគឺជាអត្ថបទចាអត្ថបទអញ្ចឹងកូនទាំងអស់គ្នាយកហ្វឺតក្តារឈ្នួននិងដៃសឡើងមកលើហើយកូនស្វែងរកពាក្យពិបាកឲ្យអ្នកគ្រូម្នាក់មួយម្នាក់មួយមកកូនមើលមើលពាក្យណាដែលកូនគិតថាថ្មីពាក្យណាដែលកូនគិតថាអានមិនដាច់ពាក្យណាដែលកូនឆ្ងល់ថាមានន័យថាម៉េចឬមួយក៏កូនមិនទាន់ដឹងចាកូនឃើញថាខ្លាចចិត្តកូនកត់មកណាកត់ហើយលើកឲ្យអ្នកគ្រូសរសេរតោះ1 2 3ចាប់ដើម មកទីខ្លួនតោះយកនេះ ហើយមុនទេណោះអត់អត់ចោះអត់ចោះទៀតចេញចាំមួយមួយមួយទៀតចាំនេះអត់លើសួរទៅទៀតចាំហើយអត់មកយ៉ាគាត់មានបានទៅឲ្យឈប់ចាំហើយទៅទៀតចាំអរគុណ ចាំអីទៀតអត់នេះអត់កូនលុបចោលហើយចាំទៀតហើយតចាំអត់កូនលុបចោលហើយយកដាក់ខ្លួនតែដល់ទុកដល់អូចាំកូនយ៉ាងមួយមួយមួយពីរពីរបីឥឡូវដល់នេះពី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 ប្រព័ន្ធណាប្រព័ន្ធប្រព័ន្ធសនសនទាំងនោះទាំងនោះម្យ៉ាងម្យ៉ាងការអានការអានសញ្ញាសញ្ញាបំរាមបំរាមបញ្ជាបញ្ជាសូវតិភាពសូវតិភាពចាំបងអានពីគ្នា អរគុណបងកាត់កាត់ទីអត់ខ្លួនឯងមើលមួយពីរបីអស់ណាឥឡូវខ្លួនឯងទី2ដងណា ចាអូសុខភាពសុខភាពយើងបន្តទៅមុខទៀតហើយលោកគ្រូមានអីគេ1 2 3ចាពាក្យ2បាទចាពាក្យ2បាទនៅលើនេះចាតោះមិនកូនស្វែងរកតែខ្លួនឯងហើយឥឡូវអ្នកគ្រូមានប៉ុណ្នេះសម្រាប់បង្រៀនកូនបនបន្ថែមនៅប៉ុណ្ណាចាងាក់នៅប៉ុណ្ណាចាដូចគ្នាទេកូនគិតថាពាក្យនឹងពិបាកអ្នកគ្រូក៏គិតថាពាក្យនឹងពិបាកសម្រាប់អ្នកទាំងអស់គ្នាដែរតោះទេចាតោះ ពាក្យពិបាកសញ្ញាបំរាមអាសន្នចឹងណាមិនមែនសន្នទៅទេគឺអាសន្នណាកូនណាអាសន្នប្រយ័ត្នប្រយ័ត្នចាការហាមការហាមប្រព័ន្ធប្រព័ន្ធសូវតិភាពសូវតិភាពចាអស់គ្នាអានខ្លួនឯងនៅពីពីរដងដូចតាមចាមួយពីរបីចាអរគុណអរគុណចាយើងបន្តទៀតចាចូលដល់ការរៀនចាចូលដល់ការរៀនពីចាការរៀនពីកអីគេកូន ចាអងន់ការរៀនពាក្យកអំណានអំណានពាក្យណាចាអំណានពាក្យកូនមើលទាំងអស់គ្នាមើលតើអ្នកគ្រូមានប៉ុន្មានពាក្យជូនកូនចាមាន4 4ពាក្យចាពាក្យទី1ចាចាប់ស្ដាប់អ្នកគ្រូណាកូនណាចាព័ត៌មានព័ត៌មានស្ដាប់គ្រូណាកូនណាព័ត៌មានអព័ត៌មានអានថាព័ត៌មានព័ត៌មានអានថាព័ត៌មានប្រុងប្រយ័ត្នអានថាស្តុបប្រយ័ត្នអានថាប្រយ័ត្នអាសន្នអានថាអាសន្នការដ្ឋានអានថាការដ្ឋានការដ្ឋានអានថាការដ្ឋានតោះទាំងអស់គ្នាអានពីពិបាកអូសន្តោសកអំណានទៀត អានអានថាការាការដ្ឋានចាស់តើកូនកូនស្គាល់ពាក្យព័ត៌មានអត់កូនយល់ថាព័ត៌មានកូនតែលឺអត់កូនព័ត៌មានព័ត៌មានគឺអីកូនផ្សព្វផ្សាយនេះចង់ឲ្យយើងដឹងអំពីអ្វីមួយចាមួយទៀតគេប្រកាសចាមួយទៀតកូនផ្សាយប្រកាសណាកូនណាចាការផ្សាយការប្រកាសចា តោះដល់ពេលសុវត្ថិភាពកូនដែរលឺអត់អឺពេលយើងចេញដំណើរទៅណាទៅម៉ាក់ប៉ាយើងតែងតែប្រាប់ថាម៉េចអឺកូនបាក់បដោយប្រុងប្រយ័ត្នចាសូមឲ្យកូនមានសុវត្ថិភាព ទៅណាឲ្យដល់នឹងមកវិញឲ្យដល់ផ្ទះណាកូនណាទៅកូនចង់ទៅណាឲ្យដល់ទីហ្នឹងមកវិញឲ្យដល់ផ្ទះដោយសុខសប្បាយសុខសុវត្ថិភាពណាកូនណាកូនតែលឿនណោះចាតោះឥឡូវចូលពន្យល់មើលចេះតែថាហើយអី1 2 3ចាពន្យល់ពាក្យចាពន្យល់ពាក្យចាតោះឥឡូវអ្នកគ្រូមានប៉ុណ្នេះណាកូនណាកូនរាប់មកមានប៉ុណ្ណាពីយើ5ពាក្យចា1 2 3 4 4 5ចាពាក្យនេះមួយគឺថាពាក្យសញ្ញាចាកូនបានលឺអត់ពាក្យសញ្ញាចាសញ្ញាថ្នាក់ពាក្យជាអ្វីទាំងអស់គ្នាសញ្ញាថ្នាក់ពាក្យជាជានាមសញ្ញាថ្នាក់ពាក្យជានាមចាមានន័យថាម៉េចកូន ចាអរគុណកូនការសម្គាល់គឺជាការចំណាំស្ដាប់អ្នកគ្រូសុវត្ថិសន្តោសញ្ញាមានន័យថាថ្នាក់ពាក្យជានាមចាគឺវាថ្នាក់ពាក្យជានាមហើយមានន័យថាការសម្គាល់ការចំណាំកូនឃើញសញ្ញាអីមួយគឺកូនត្រូវតែសម្គាល់ថាអូសញ្ញានឹងចង់ប្រាប់កូនបែបម៉េចចាហើយកូនចំណាំឲ្យតែឃើញសញ្ញាហ្នឹងដឹងតែមានន័យដូចអញ្ចឹងហើយតើអត់ចាទី2ស្ដាប់អ្នកគ្រូសុវត្ថិភាព ចាសុវត្ថិភាពគឺថ្នាក់ពាក្យជានាមចាថ្នាក់ពាក្យជានាមមានន័យថាការប្រកបដោយសេចក្តីសុខសុវត្ថិភាពគឺប្រកបដោយសេចក្តីសុខដូចអ្នកគ្រូនិយាយមិញថាអពេលយើងធ្វើដំណើរទៅណាមកណាចាណាអឺម៉ាក់ប៉ាយើងថាកូនណាអឺជូនពរកូនធ្វើដំណើរដោយសុខសុវត្ថិភាពចាជូនពរកូនធ្វើដំណើរសុវត្ថិភាពអញ្ចឹងមានន័យថាម៉េចមានន័យថាការប្រកបដោយសេចក្តីសុខចាការប្រកបដោយសេចក្តីសុខព័ត៌មាន ស្ដាប់មីក្រូព័ត៌មានថ្នាក់ពាក្យជានាមគឺជាព្រឹត្តិការណ៍ដំណឹងបច្ចុប្បន្នមានន័យថាអឺទាំងអស់គ្នាដែលមើលទូទូរស័ព្ទឬក៏ទូរទស្សន៍ដែលគេផ្សាយចាព័ត៌មានថ្មីថ្មីឬក៏អ្នកសារព័ត៌មានចាគាត់ទៅផ្សាយព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍ដែលថ្មីថ្មីគេ live យកូនដឹងគេ live វីដេអូអត់ចាគេ live វីដេអូថាអូមានករណីលោតទឹកស្ពានចាមានករណីគ្រោះថ្នាក់ចរាចរណ៍មានករណីចាប់ព័ត៌មានភ្លើងឆេះផ្ទះណាកូនណាចាគឺនឹងឯងគឺជាព្រឹត្តិការណ៍ដំណឹងក្នុងពេលបច្ចុប្បន្នចាព័ត៌មានមួយទៀតពាក្យថាការដ្ឋានការដ្ឋានគឺថ្នាក់ពាក្យជានាមចាថ្នាក់ពាក្យជានាមគឺកន្លែងធ្វើការងារទីធ្វើការងារផ្ទះដៃ1 1 1 2 2ដៃលើតោការដ្ឋានថ្នាក់ពាក្យជានាមគឺជាទីកន្លែងធ្វើការងារចានិងកន្លែងធ្វើការងារការដ្ឋានឧទាហរណ៍កូនដៃលើថាអូថ្ងៃនេះម៉ាក់ប៉ាខ្ញុំទៅធ្វើការសំណង់នៅការដ្ឋានរបស់គាត់ហ៎ចាដៃលើអត់ចានៅការដ្ឋានគេសាងសង់អគារធំធំចាសាងសង់ការដ្ឋានអឺសំណង់ផ្សេងផ្សេងចាគឺជាកន្លែងដែលគេធ្វើការងារចាតោះប្រព័ន្ធប្រព័ន្ធថ្នាក់ពាក្យជានាមចាកូនមើលកូនមើល slide ទាំងអស់គ្នាប្រព័ន្ធថ្នាក់ពាក្យជានាមបណ្ដាញប្រតិគ្នាចាបណ្ដាញប្រតិគ្នាកូនដែលលើកពាក្យថាប្រព័ន្ធអ៊ីនធឺណិតអត់ចាប្រព័ន្ធអ៊ីនធឺណិតគឺប្រព័ន្ធដែលប្រតិគ្នាណាកូនណាឬមួយក៏ប្រព័ន្ធយើងធ្វើការជាប្រព័ន្ធមានន័យថាប្រតិគ្នាធ្វើការពីមួយចំណុចទៅមួយចំណុចពីមួយចំណុចទៅមួយចំណុចពីមួយកន្លែងទៅមួយកន្លែងពីមួយផ្នែកទៅមួយផ្នែកប្រព័ន្ធគឺជាការប្រតិគ្នាជាប្រព័ន្ធបើសិនជាធ្វើការដាច់ដោយឡែកដោយឡែកដោយឡែកឧទាហរណ៍កូននៅសាលារៀនមានគ្រូបង្រៀនប៉ុន្តែនៅប៉ោះប៉ូលីសមានប៉ូលីសគឺការធ្វើការដាច់ដោយឡែកពីគ្នាមិនមែនក្នុងប្រព័ន្ធអប់រំទេណាកូនណាចាប្រព័ន្ធអប់រំមានអីមានគ្រូបង្រៀនមានសិស្សចាគ្រូបរៀនយើងរៀនបានអត់នឹងជាប្រព័ន្ធដែលមានប្រតិគ្នាចាប្រព័ន្ធប្រតិជាបណ្ដាញចាបណ្ដាញប្រតិប្រតិគ្នាចាតោះឥឡូវបញ្យល់ពាក្យម្ដងទៀតផ្ទះដៃមួយមួយដៃលើតោះសញ្ញាថ្នាក់ពាក្យជាអ្វី មានន័យថាការសម្គាល់ការចំណាំចាសុវត្ថិភាពថ្នាក់ពាក្យជាអ្វីសុវត្ថិភាពថ្នាក់ពាក្យជាមានន័យថាម៉េច អ្វីចាការដ្ឋានថ្នាក់ពាក្យជានាមកន្លែងធ្វើការងារឬក៏ទីកន្លែងធ្វើធ្វើការចាទីកន្លែងធ្វើការដល់ពេលប្រព័ន្ធថ្នាក់ពាក្យជាអ្វីចាបណ្ដាញប្រទះគ្នាថ្ងៃនេះយើងមានបញ្យល់ពាក្យចំនួនប៉ុន្មានចាមានអីខ្លះកូន ចាមាន5ពាក្យចាឥឡូវកូនយល់ហើយកូនដឹងហើយថាចាកូនយល់ពាក្យអញ្ចឹងយើងបន្តទៅមុខទៀតបន្ទាប់ពីបញ្យល់ពាក្យចាគឺចូលដល់បដិស័ព្ទកូនស្គាល់បដិស័ព្ទដែរឬទេស្គាល់អត់ចាស្គាល់បដិស័ព្ទបដិស័ព្ទមានន័យដូចម្ដេចទៅមើលឈប់កូនណាលើកដៃមើលបារីសា ចាអរគុណទេដែរអរសាទរមួយអរគុណកូនចុះអរនេះកូនសុំម្នាក់ទៀតមើលមានកូនប្រុសអត់សុំម្នាក់មើលកូនប្រុសមើលមើលកូនស្រីដាក់ដៃចុះមើលសុំប្រុសម្នាក់តោះបដិស័ព្ទមានន័យដូចម្ដេចតោះកូននោះអត់ចាំបដិស័ព្ទតោះមើលធីរីចាអរគុណទេដែរអរសាទរមួយចាគឺជាពាក្យទាំងឡាយណាដែលមានន័យផ្ទុយផ្ទុយគ្នាអរគុណគុណចាប់ផងគឺជាពាក្យផ្ទុយពាក្យទាំងឡាយណាដែលមានន័យផ្ទុយផ្ទុយគ្នាណាចាគឺជាពាក្យផ្ទុយតោះឥឡូវតើអ្នកគ្រូមានបដិស័ព្ទនឹងពាក្យអ្វីណាបងណាចាហើយចាបដិស័ព្ទនឹងពាក្យចាតោះបដិស័ព្ទនឹងពាក្យប្រុងប្រប្រយ័ត្នតោះប្រុងប្រយ័ត្ន ផ្ទុយនឹងអីមើលកូនសាក់គិតមើលមើលប្រុងប្រយ័ត្នផ្ទុយនឹងអីកូនថាប្រុងប្រយ័ត្នផ្ទុយនឹងប្រប្រហែលបើកូនប្រយ័ត្នចាកូនប្រុងប្រយ័ត្នឧទាហរណ៍កូនទុកលុយបើកូនទុកលុយប្រុងប្រយ័ត្នកូនទុកក្នុងកាបូបកាតាបបិទចិត្តចិត្តតាកូនបាត់អត់ចាបើកូនឧទាហរណ៍កូនតារាអញ្ចឹងកូនចេញលេងកូនចេញទៅក្រៅបាត់អញ្ចឹងកូនទុកលុយនៅលើតុចោលតើនេះគឺជាហៅគេហៅថាអីកូនកូនប្រអីចាកូនទុកប្រប្រហែលអញ្ចឹងបដិស័ព្ទនិងពាក្យប្រុងប្រយ័ត្នគឺ ចាគឺប្រប្រហែលណាចាបដិស័ព្ទនៃពាក្យប្រុងប្រយ័ត្នគឺប្រប្រហែលចាបើឧទាហរណ៍ថាកូនចិញ្ចឹមកូនឆ្កែមួយតែទូចទេកូនឆ្កែនឹងរត់លេងចាកូននៅផ្ទះកូនអត់ចាប់វាដាក់ត្រង់ចប់បើវាដើរចេញទៅក្រៅទៅកូនណាដើរចេញទៅក្រៅឡានបុកម៉ូតូបុកតើក៏ប្រុងប្រយ័ត្នដែរទេអត់ទេណាកូនទុកវាអត់ប្រយ័ត្នទេណាកូនណាកូនទុកវាអត់ប្រយ័ត្នទេគឺស្មើនឹងកូនប្រហែកញ្ញាទៅអីកូនផ្ទះនេះមួយមួយពីរតែតចា អូខ្ញុំជឿកញ្ញាកញ្ញាខ្ញុំជឿអ្នកខ្លាញ់ទុកអញសងថ្ងៃ បានតើកូនណាតាស្ងាត់តាអ្នកគ្រូមានពាក្យថាសុវត្ថិភាពមិនសុវត្ថិភាពមានន័យដូចម្ដេចមកយកកូនសុវត្ថិភាពមានន័យថាអីគេការប្រកបដោយសេចក្តីសុខដល់ពេលផ្ទុយប្រកបដោយសេចក្តីសុខឬមួយក៏សុវត្ថិភាពផ្ទុយនឹងអី គ្រោះថ្នាក់ គ្រោះថ្នាក់បើឧទាហរណ៍កូនជិះម៉ូតូទៅកូនជិះម៉ូតូងោងទៅអញ្ចឹងហើយក៏មានសុវត្ថិភាពតាមផ្លូវអញ្ចឹងក៏មានសេចក្តីសុខតាមផ្លូវឯងត្រូវអត់ដល់ពេលកូនផ្ទុយនឹងសុវត្ថិភាពចាកូនផ្ទុយនឹងសុវត្ថិភាពកូនជិះម៉ូតូទៅអីគេគ្មានគ្មានសុវត្ថិភាពគឺគ្រោះគ្រោះថ្នាក់អញ្ចឹងពាក្យថាសុវត្ថិភាពផ្ទុយនឹងពាក្យគ្រោះគ្រោះថ្នាក់ចានេះកូនណាចានេះប្រុងប្រយ័ត្នផ្ទុយនឹងប្រហែលសុវត្ថិភាពផ្ទុយនឹងគ្រោះគ្រោះថ្នាក់ប្រុងប្រយ័ត្នបដិស័ព្ទនឹងប្រហែលសុវត្ថិភាពបដិស័ព្ទនឹងគ្រោះថ្នាក់តោះកូនអានបដិស័ព្ទទាំងអស់គ្នា ចាអញ្ចឹងកូនដឹងហើយថាបដិស័ព្ទគឺជាពាក្យផ្ទុយណាកូនណាអញ្ចឹងមិញគ្រូមានពីរពាក្យមានពាក្យចាប្រយ័ត្ននិងសុវត្ថិសុវត្ថិឥឡូវចូលដល់ស័ក្តិទិសអឺសំទោសវេវចនៈស័ក្តិតើកូនស្គាល់វេវចន មើលកូនណាដឹងឯងមានកូនណាដឹងចាតោះមានអ្នកណាគេដឹងដែរឬទេតើវេវចនស័ព្ទមានន័យដូចម្ដេចតោះមានអ្នកណាគេដឹងលើកដៃតោះមើលដេនេះកូន ចាតាមតែទេទាំងអស់គ្នាចាតែតែរបស់សាកលមួយចាអរគុណលោកមួយចោតោះសុំម្នាក់ទៀតតាហ្វារីសាចាតើត្រូវអត់កូនចាអញ្ចឹងផ្ទះដៃអស្ចារ្យឲ្យហ្វារីសាមកមើលចាអស្ចារ្យកូនអង្គុយចោអណាស់ចាតែអត់មានលអដោយអត់ឲ្យល្បះមានន័យមានន័យផ្សេងចាឥឡូវអ្នកគ្រូមានវេវចនៈស័ព្ទចានិងពាក្យដល់ចាបងណានិងពាក្យផ្ដល់អញ្ចឹងតាមដល់មានន័យដូចមានន័យដូចចាមានន័យដូចនឹងពាក្យអ្វី ចាមើលដល់ដល់មានន័យថាម៉េចដល់ប្រកេជួយអាយអីទៀតកូនមិនប៉ុណ្ណឹងទេកូនគេតាំងឃើញប៉ុណ្ណឹងណាមានអ្នកណាគេដឹងអីខុសពីនឹងទៀតអត់មកកូនមើលមានអ្នកណាគេអឺមានអ្នកណាគេដឹងថាមានអីខុសពីនឹងអត់ចាតាឥឡូវដល់ណាដល់ចូលណាកូនថាអីទៀតឲ្យចាប្រកេនប្រកេនអស់ណាកូនណាចាឥឡូវនេះគ្រូមានមួយពាក្យទៀតគឺពាក្យនិយាយចានិយាយមានន័យដូចនឹងពាក្យអីកូនមើលនិយាយថាប្រសាព្រះបន្ទូលសម្ដីហើយពីណាថាអីទៀតកូនមើលពីណាថាអីទៀតមានមានអីទៀតដីកាចាដីកាអីទៀតកូនអស់ហើយណោះចាម្ដងទៀតនិយាយសម្ដីអគាត់ថាសម្ដីថាប្រសាព្រះបន្ទូល ដីកាចាដល់កូនណោះចាពាក្យន័យដូចនឹងពាក្យប្រសាសន៍ចាពាក្យន័យដូចនឹងពាក្យប្រសាសន៍ចាគឺអីគេដីកាថាព្រះបន្ទូលណាចាល្អណាស់ចាល្អពាក្យហ្នឹងអត់ខុសទេគឺត្រូវទាំងអស់គឺវាមានន័យដូចហើយវាអាចជំនួសគ្នាបានដោយអត់ឲ្យល្បះមានន័យផ្សេងទេណាមានន័យដូចគ្នាទេមានន័យដូចដូចគ្នាចាមានន័យដូចគ្នា ទៀតឯ1 1 1 2 2 3តែតចាតោះអញ្ចឹងកូនចូលមើលជាមួយអ្នកវេវេចនៈស័ព្ទនិងពាក្យចាគឺពាក្យនៃដូចតែប៉ុណ្ណាវេវេចនៈស័ព្ទគឺពាក្យនៃដូចវេវេចនៈស័ព្ទនិងពាក្យមកនេះគេកូនដល់នេះនិយាយចាដល់មានមិនមានន័យដូចនឹងពាក្យអីជូនឲ្យប្រគេនវាយចាដល់ន័យដូចនឹងពាក្យជូនប្រឲ្យប្រគេនវាយតើឃើញចុច3មានន័យដូចម្ដេចចានៅមានតទៀតនៅមានពាក្យជាច្រើនទៀតដែលន័យដូចនឹងដូចដូចគ្នាមានន័យដូចគ្នាមានន័យដូចនឹងនេះចៃចាន័យដូចនឹងពាក្យប្រសាដីកាថាព្រះបន្ទូលហើយក៏ឃើញចុច3ដូចគ្នាអត់ចាមិញកូនឆ្លើយត្រឹមត្រូវអត់កូនទាំងអស់គ្នាចាអញ្ចឹងផ្ទះដៃអស្ចារ្យឲ្យខ្លួនឯងមួយមើលអស្ចារ្យខ្លាំងមួយមើល កូនអស្ចារ្យអាចឆ្លើយត្រឹមត្រូវចានេះដល់មានន័យដល់ចូលឲ្យប្រគេនស្វាចាដល់ពេលនិយាយប្រសាដីកាថាព្រះបន្ទូលអញ្ចឹងតោះនេះមើលពីផ្ដល់ជូនសម្រាប់ប្រើគេជូនឲ្យចាស់ចាស់លោកគ្រូអ្នកគ្រូជូនឪពុកម្ដាយម៉ែឪដល់កូនណាដល់ពេលឲ្យមានន័យថាម៉េចបានឲ្យមិត្តភក្តិយើងឲ្យឲ្យឲ្យគឺគេក៏មានន័យធម៌ធម្មតាគឺជាការឲ្យចឹងទៅឲ្យធម្មតាដល់ពេលប្រគេនប្រគេនគឺប្រើចំពោះព្រះសង្ឃណា ចំពោះព្រះសង្ឃប្រកេនគឺប្រើចំពោះព្រះសង្ឃចាយើងប្រកេនអ្វីអីវ៉ាន់ឲ្យគាត់យើងប្រកេនចង្ហាន់ចាប្រើចំពោះព្រះសង្ឃដល់ពេលថ្វាយក៏ណាថ្វាយគឺប្រើឲ្យសំទោសគឺថ្វាយអ្វីមួយដល់ស្ដេចព្រះមហាក្សត្រណាកូនណាព្រះមហាក្សត្រយើងគឺយើងថ្វាយឲ្យគាត់មិនមែនថាអូថ្ងៃនេះខ្ញុំមានស្បៀងយកទៅឲ្យព្រះមហាក្សត្រទេគឺអត់ត្រូវទេប្រើចំពោះស្ដេចប្រើចំពោះព្រះមហាក្សត្រគឺយើងចាគឺថ្វាយគាត់ណាកូនណាថ្វាយព្រះមហាក្សត្រចាគឺថ្វាយព្រះមហាក្សត្រចោះដល់ពេលពាក្យថានិយាយនិយាយមានន័យថាម៉េចគឺប្រសាសន៍ប្រសាសន៍ហ្នឹងប្រើចំពោះលោកគ្រូអ្នកគ្រូចាឪពុកម្ដាយឬមួយក៏ចាស់ព្រឹទ្ធាចារ្យឧទាហរណ៍ថាគាត់មានប្រសាសន៍ចាមេភូមិគាត់មានប្រសាសន៍ថាឲ្យប្រជាជនយើងនៅថ្ងៃទីប៉ុណ្នេះខែប៉ុណ្នេះឆ្នាំប៉ុណ្នេះទៅចុះឈ្មោះបោះឆ្នោតអីចឹងទៅគាត់មានប្រសាសន៍អាហ្នឹងជាការពាក្យគួសមដែលយើងនិយាយចំពោះចាស់ចំពោះទុំចាចំពោះចាស់ទុំចំពោះអ្នកដែលមានអាយុបងអីចឹងជាការគោរពនៅកូនណាចាប់ពេលដល់ពេលដីកាដីកាប្រើសម្រាប់តឡាការដែលគេចង់និយាយពីអីមួយចង់ប្តឹងពីអីមួយឬមួយក៏គេប្រើថាអោះព្រះសង្ឃក៏ត្រូវដែរណាកូនណាគាត់មានដីកាអីចឹងទៅមានដីកាចាចូលតាមួយទៀតថាមានន័យថានិយាយថាក៏គ្រាន់តែថាខ្ញុំថាខ្ញុំថាខ្ញុំមកដើរលេងម្សិលមិញប៉ុន្តែថ្ងៃហ្នឹងខ្ញុំរវល់អញ្ចឹងថាហ្នឹងដូចតែនិយាយទាំងដែរដូចគ្នាណាកូនណាចាមួយទៀតព្រះបន្ទូលព្រះបន្ទូលប្រើចំពោះស្ដេចណាកូនណាចាព្រះអង្គមានព្រះបន្ទូលថាព្រះអង្គមានព្រះបន្ទូលថាម៉េចចាថានេះថានោះអញ្ចឹងទៅណាចាគឺប្រើចំពោះចំពោះស្ដេចតាផ្ទះដៃ1 1 1 2 2 2 3 3ដាក់ដៃលើកងចាគឺប្រើចំពោះស្ដេចព្រះបន្ទូលណាព្រះអង្គមានព្រះបន្ទូលថាព្រះនាងមានព្រះបន្ទូលថាប្រើជាមួយខ្សែរាជខ្សែរាជវង្សចាតោះឥឡូវកូនអានវេវចនៈស័ព្ទទាំងអស់គ្នា1 2 3វេវចនៈស័ព្ទនៅ ចាថានឹងព្រះបន្បន្ទូលចាឥឡូវតទៅមុខទៀតតើអ្នកគ្រូមានអ្វីចាអ្នកគ្រូគឺមានស័ក្តិទិសាស័ក្តិស័ព្ទណាកូនណាចានេះចាស័ក្តិទិស័ក្តិស័ក្តិទិស័ក្តិស័ព្ទនឹងពាក្យកោចាកោកូនស្គាល់កោអត់ស្គាល់អក្សរកោអត់ស្គាល់អក្សរកោអត់ចាស្គាល់អក្សរកោអក្សរកោទៅសេដូចស្រៀងអក្សរអី ចាសកឲ្យខ្វៀខ្វៀជើងបន្តិចចាអត់ទេអត់ទេកូនចាំទីនេះតោះអក្សរកអឺសន្តោសកអញ្ចឹងកពេលនេះសត្វទិសស័ព្ទអ្នកគ្រូមានមានពីរតាកូនយល់ថាសត្វទិសស័ព្ទមានន័យដូចម្ដេចណាចាសត្វទិសស័ព្ទមានន័យដូចម្ដេច អ្នកគ្រូចេញមកក្រៅពីមកក ចាសត្វទិសស័ព្ទមានន័យដូចម្ដេចបង សូមមហាកូនអឺទៅស្រួលអញ្ចឹងផ្ដាំគាត់ឲ្យចេញពីការ ចាចាកោថ្ងៃនេះអ្នកគ្រូមានមានកោមួយចាមានកោកោមួយអក្សរកោគាត់ណាឃើញសម្រាប់លោកអ្នកគ្រូអត់លោកសំលោកណាគ្នាហ្នឹងណាផ្ទះដៃ1 1 2 3ចាទៅឈរឡើងអត់ទេកូនចាក់ដៃអាយដល់គ្រូមួយមើលទៅ អូច្រើនណាស់ណាគ្រូឃើញតែគ្រូមានតែមួយឲ្យយើងឯងតែឲ្យគ្រប់គ្នាឲ្យយើងម្នាក់មួយម្នាក់មួយមកឲ្យអ្នកគ្រូច្រើនណាស់ណាចាសុំម្ដងទៀតចាកូនមួយ I love you ច្រើនណាស់ណា មានន័យមានន័យខុសគ្នាប៉ុន្តែមានសូរដូចឬសូរស្រដៀងសូរស្រដៀងគ្នាណាកូនណាចាតោះចាមានសូរដូចឬសូរស្រដៀងអរគុណគឺចាកូនណាតាមមានសូរដូចនិងសូរស្រដៀងអញ្ចឹងអ្នកគ្រូមានសគឺស័ក្តិស័ព្ទនឹងពាក្យកោហើយមានពីរណាកូនណាកោអញ្ចឹងកូនអានពាក្យទី1មើលកោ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 ឃើញមានសូរដូចអត់ចាមានសូរស្រដៀងអត់កោសូរដូចសូរស្រដៀងគ្នាណាកូនណាហើយការសរសេរឃើញស្រដៀងគ្នាដែរអត់ចាគឺដូចគ្នាកោកោកោដូចគ្នាប៉ុន្តែវាមានន័យខុសចាតាវាមានន័យខុសគ្នាកោនេះផ្សេងកោនេះផ្សេងណាកូនណាចាអញ្ចឹងកោអក្សរកោថ្នាក់ពាក្យជាអ្វីកោ កូននឹកមើលកូនថាថ្នាក់ពាក្យជាជានាមចាកោថ្នាក់ពាក្យជានាមនេះណៃដោយម្ដាយកូនកោកូនតែលឺអត់កោចាកូនតែលឺអត់កោចាកោចាកោសំដីចាកោគ្នាចាកោច្រើនចាកោច្រើនកូនតែគេដូចកោហើយទៀតតាមកោហើយមិនទៀតមនុស្សកោចាអញ្ចឹងមនុស្សគឺជាអីកូននាមណាណាចាកោអ្នកពាក្យជាជានាមណាកូនណាចាកោអ្នកពាក្យជានាមមានន័យថាម៉េចគឺមនុស្សមនុស្សអីគេនិយាយអត់បានមានន័យថាម៉េចមនុស្សអត់សំដីចាមនុស្សអត់សំសន្ទុះមនុស្សអត់សំអត់សំដីណាអីទៀតចានាមបន្ទាប់ពីមនុស្សហើយកូនកោចានាមនេះគេបថសារុក្ខជាតិចាទីកន្លែងចាចាវត្ថុអញ្ចឹងកោក្នុងនេះកូនអីគេដែលកោបន្ទាប់ពីមនុស្សហើយមានអីទៀតកោមិនកូនណាកូនណាថាដើមដើមកោរុក្ខជាតិចារុក្ខជាតិនេះគេរុក្ខជាតិដើមតែខ្ញុំសូមសរសេរថាដើមកោចាដើមកោកូនណាកូនស្គាល់ដើមកោអត់វាខ្ពស់ខ្ពស់ឬក៏ទៀបទៀបពេលធំឡើងខ្ពស់ហ្នឹងណាខ្ពស់ដើមធំធំអាដល់ពេលថ្ងៃនេះគេយកធ្វើអីធ្វើខ្នើយគេយកខ្នើយវាផ្លែវាផលិតចេញជាអីវាមានប្រយោជន៍អីគេជាសំសម្លៃចាជាសម្លៃយើងយកវាមកអឺចាអ្នកខ្លះទៅគេកូនថាក្បាលជាយកទៅអីទៀតញាត់ខ្នើយខ្នើយកាយខ្នើយអោបចាកូនឯងយកទៅបងលុបអត់ចាដៃញាត់ទៅដែលទៅយកធ្វើបងលុបតផ្លែវាខ្ចីកូនណាដៃញ៉ាំចាអ្នកគ្រូចាអរគុណដាក់ដៃចោលអឺអឺការនៅតចុះចាណាអ្នកគ្រូឃើញវីដេអូគេទៀតហ៎ឃើញវីដេអូគេកាត់មកអីគេគេយកទៅធ្វើអីប្រឡាក់បំម្ទេសអឺគេសាប់ទៅដាក់អំបិលម្ទេសហើយអ្នកខ្លះញ៉ាំមួយសัตว์អីគេចាហ្នឹងហើយណាគឺជាកោកោតទេថ្នាក់ពាក្យជាជានាមចាប់កោមួយទៀតកោមួយទៀតអីគេកោកោនឹងឯងកោនឹងរោថ្នាក់ពាក្យជាអ្វីកោនឹងរោថ្នាក់ពាក្យជាអ្វីកូនថាថ្នាក់ពាក្យជាកិរិយាគឺថ្នាក់ពាក្យជាកិរិយាបើតែរកសួរមួយមើលតាមកិរិយាមានន័យដូចម្ដេចមនុស្សលោហើយអត់សំដីតែមនុស្សអត់សំដីនិយាយការទេត្រូវអត់គឺកោធ្វើកាយនេះការប៉ុន្តែកិរិយាមានន័យដូចម្ដេចចាគឺជាការបង្ហាញអំពើឬសកម្មភាពអញ្ចឹងតកន្លែងហ្នឹងយើងត្រូវធ្វើម៉េចបង្ហាញអំពើនិងសកម្មភាពកូនកិរិយាមនុស្សកកទេហើយហ្នឹងហើយបើមិញមិញអ្នកគ្រូលើកូនណាឆ្លើយបានណាការលើកអីគេធ្វើជាអីគេអត់ទេកអឺអត់ទេអត់ត្រូវទេចាតោះឥឡូវស្ដាប់គ្រូវិញណាកូនណាកូននឹងដឹងឯណាត្រូវអត់អញ្ចឹងកូនស្ដាប់គ្រូវិញតោះអញ្ចឹងកូននេះគឺសំដៅលើការលើកប្រតបគ្នាណាកូនណាគឺជាការលើកបន្តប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 គ្នាកូនធ្វើឲ្យវាកាត់ជាគំនរណាកូនណាកូនណាឃើញគំនរអស់អត់ចាម៉ាក់ប៉ាយើង មកកងទៀតយើងដាក់កលើវាទៀតបានមកកងទៀតដាក់កវាទៀតចាំមកឃើញអឺអឺកំណោច្បាំងកលើគ្នាខ្ពស់អត់ចាគឺកលើគ្នាយ៉ាងយ៉ាងខ្ពស់ចាតោះឥឡូវកូនចូលរួមមើលសត្វទិសសត្វទាំងអស់គ្នាចានេះណាកូនណាចាងោគឺជាសត្វទិសអសំទោសងោសត្វទិសសត្វនិងពាក្យកចាងោសត្វទិសសត្វនិងពាក្យនិងពាក្យកកោថ្នាក់ពាក្យជានាមមនុស្សអត់សំដីឈ្មោះរុក្ខជាតិយ៉ាងឧទាហរណ៍មនុស្សកដើមកចាំឈ្មោះអមនុស្សអត់សំដីគឺមនុស្សកឈ្មោះរុក្ខជាតិម្យ៉ាងគឺរុក្ខជាតិអីគេរុក្ខជាតិហ្នឹងគឺរុក្ខជាតិដើមដើមអូចាទៀតតអឺកកថ្នាក់ពីជាកិរិយាអញ្ចឹងធ្វើឲ្យជាកុំកំណការធ្វើឲ្យជាកំណហ្នឹងមានន័យដូចម្ដេចកូនការធ្វើឲ្យជាកំណហ្នឹងចាគឺយើងកចាកវាលើកបន្ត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 ទៅឲ្យកដូចជាគេឧទាហរណ៍គេលោកកូន កំណចាំបានកច្បាងគឺធ្វើឲ្យវាគឺជាកំណកថ្នាក់ពាក្យជាកិរិយាធ្វើឲ្យជាកំណឧទាហរណ៍កចាំបានចាគឺជាការធ្វើឲ្យវាចាញ់ជាកំណកំណគឺកច្បាងចាគឺកចំបាងកអស់តែកណាកច្បាងឲ្យកកជាប់គ្នាខ្ពស់ខ្ពស់ឡើងទៅលើកកកអោណាចាហ្នឹងហើយគេហៅថាកចំបាងកអស់ចាកចំបាងកអស់កវាទៅត្រួតលើគ្នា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 ត្រួតវាឲ្យច្រើនច្រើនចាណាចាត្រួតវាឲ្យច្រើនច្រើនកវាអឺទៅលើទៅលើណាបងណាចាតោះឥឡូវអ្នកគ្រូចាសូមឲ្យអ្នកទាំងអស់គ្នាអានវេវចនៈស័ព្ទទាំងអស់គ្នា1 2 3អូសំដៅសាក់ទៅសាក់សាបចាតងចាធ្វើអាជីពកំណឧទាហរណ៍គឺកចំបានកច្បាងកអស់មិនឲ្យវាជាកំណកណណាបងណាតោះឥឡូវទាំងអស់គ្នាយកក្តារឈ្នួនឡើងយកយកក្តារឈ្នួនឡើងចាពើតនឹងដៃដៃសចាក្តារឈ្នួនពើតនឹងដៃដៃសក្តារឈ្នួនពើតនឹងដៃសតោះ ចាកូនណាអត់មានដៃសមកអូមក1ដល់5សូមស្ងាត់សូមស្ងាត់សូមស្ងាត់ស្ងាត់ណាចាអរគុណដែលបានចូលរួមចាធ្វើឲ្យស្ងាត់តោះទាំងអស់គ្នារកបាក់នេះសានឹងពីមានតែខ្លះកូនសរសេរអូសុំអស់បដិស័ព្ទនឹងប្រយ័ត្នតើទាំងអស់គ្នាចូលរកបដិស័ព្ទនឹងពាក្យប្រយ័ត្នដោះបដិស័ព្ទនឹងពាក្យប្រយ័ត្ន កូនសរសេរហើយកាប់ចាសរសេរហើយផ្កាប់ចុះសរសេរហើយផ្កាប់មួយពីរបីលើកឡើងចាប្រយ័ត្នផ្ទុយនឹងប្រហែសផ្ទុយនឹងប្រហែសចាកូនប្រហែសអត់ដាក់ស្រៈអេសទេណាកូនណាចាប្រហែសប្រហែសហាប្រយ័ត្នផ្ទុយនឹងគ្រោះថ្នាក់អាកូននេះចាមានណាទៀតចាប្រហែសប្រហែសតែនេះលើកឲ្យពោះចាអបចាលើកឲ្យពោះចាអរគុណចាប្រហែសអញ្ចឹងចាមានកូនឆ្លើយខុសប្រហែលជា30%ណាកូនណាហើយសរសេរខុសប្រហែលជា20%កូនយល់ថាប្រហែលដែរតែកូនសរសេរខុសណាកូនណាចាតោះឥឡូវអរគុណកូនលោកចៅចាកូនលោកចៅតោះឥឡូវអ្នកគ្រូឲ្យចារកបដិស័ព្ទចាតោះបដិស័ព្ទដាក់ចូលនេះចាបដិស័ព្ទគឺពាក្យអញ្ចឹងពាក្យទុយមិនមិនចាឥឡូវកូនរកបដិស័ព្ទនឹងពាក្យប្រឥឡូវបដិស័ព្ទនឹងពាក្យសូវ៉ាតេភាពចាកូនរកពាក្យទុយនៃសុវត្ថិភាពមើលតោះឥឡូវកូនរកពាក្យទុយនឹងពាក្យសុវត្ថិភាពចាអត់អីកូនមើលសេតអត់កូនដាក់មកជួរខាងក្រោយមកទៀតណាចាកូនសេតអស់ដាក់មកជួរខាងក្រោយមកទៀតមកចាសរសេរអត់អស់ដាក់មកជួរខាងក្រោយទៀតមកខាងក្រោមសុំទោសដាក់មកជួរខាងក្រោមសរសេរហើយចាទាំងអស់គ្នាសរសេរហើយកាប់អ្នកដែលរួចរាល់កាប់ណាចាអ្នកដែលរួចរាល់កាប់ចាកុំមើលគ្នាណាកូននឹកមើលមិញតែមានមិញមិញក្រៅក្រៅហើយហើយតែមានមិញហ្នឹងចាអត់នឹកមើលចាពាក្យថាសុវត្ថិភាពអីគេចាបដិស័ព្ទនឹងអីចាមួយចាពីរពីរកន្លាពីរប៉ាំប៉ាំចាពីរចិត្តបីបីលើកឡើងចាអីគេចាពាក្យថាសុវត្ថិភាពផ្ទុយនឹងគ្រោះថ្នាក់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 ចាល្អអរគុណកូនចាលោកចាត្រឹមត្រូវចាអូមានអ្នកខុសណាចាសុវត្ថិភាពផ្ទុយនឹងគ្រោះថ្នាក់ចាល្អឆ្លាតណាស់កូនណាតោះអរគុណលោកចៅចាអរគុណលោកចៅចាតោះមួយទៀតចូលកូនរកវេវយនស័ព្ទស្គាល់វេវយនស័ព្ទអត់ណាគឺអីគេគឺពាក្យទាំងឡាយណាដែលមានន័យដូចគ្នានឹងអាចជំនួសគ្នាបានដោយឥតឲ្យល្បាស់មានន័យផ្សេងចាកូនរកវេវយនស័ព្ទនឹងពាក្យនិយាយ អឺដាក់មកកូននិយាយមានអីខ្លះដាក់អស់ប៉ុណ្ណាប៉ុណ្ណឹងមកព្រោះអសតូចតូចតិចមកអសយើងនឹងធំណាស់ដូចអាងប្រាប់តែអ្នកគ្រូតាច្រើនតូចតូចមកកូនណាតូចតូចតាវេវយនស័ព្ទនឹងពាក្យនិយាយចាតូចតូចមកកូនស្មានមកសរសេរអស់មកចាសរសេរក្តារប្រឈើក៏បានកូនលៃលើកមកសរសេរអស់មកប្រហែលខ្លះមានតែប្រហែលពាក្យសោះណាគេសរសេរគ្រាន់តែយើងសរសេរមិនគ្រាន់លៃលើកមកចាតោះចាវេវយនស័ព្ទគឺជាពាក្យន័យដូចណាន័យដូចហើយវាអាចជំនួសគ្នាបានដោយឥតឲ្យល្បះមានន័យផ្សេងចាវេវយនស័ព្ទគឺជាពាក្យន័យដូចចាពាក្យន័យដូចន័យដូចនឹងពាក្យនិយាយអញ្ចឹងនិយាយប្រើបានន័យដូចនឹងពាក្យអីខ្លះកូននឹកមកយើងរៀនមិញហ្នឹងមិញមិញក្តៅក្តៅហុយហុយចាមិញមិញហ្នឹងទេណាចាវេវយនស័ព្ទចាអត់ឃើញចាមើលមើលវេវយនស័ព្ទនឹងពាក្យអ្វីនិយាយអឺទៀតព្រះអីកូននឹកមើលព្រះអង្គមានអីគេអ្នកគ្រូនិយាយថាប្រើចំពោះព្រះមហាក្សត្រចាតោះមួយហើយចាមួយហើយណាចាលឿនឡើងមួយកន្លាចាមួយកន្លាពីរចាពីរកន្លាចាពីរកន្លាបីលើកឡើងចាអត់អីទេណាតាអីគេចានិយាយថាព្រះបន្ទូលដោយការប្រសាសន៍ចានិយាយថាព្រះបន្ទូលចាអីទៀតនិយាយថាដោយការព្រះបន្ទូលប្រសាសន៍ចាល្អត្រឹមត្រូវចាអរគុណដាក់ចោលលុបចោលទាំងអស់គ្នារកចាតោះវេវចនៈស័ព្ទនិងពាក្យអេវេវចនៈស័ព្ទនិងពាក្យផ្ដល់ផ្ដល់តែបើតាគ្នាពាក្យផ្ដល់ណាចាវេវចនៈស័ព្ទនិងពាក្យផ្ដល់តើផ្ដល់ចាផ្ដល់មើលមើលវេវចនៈស័ព្ទនិងពាក្យផ្ដល់មានអីខ្លះន័យដូចណាកូនណាផ្ដល់ពាក្យន័យដូចនិងពាក្យអីខ្លះចាពាក្យន័យដូចណាកូនណាចាមិនខុសឃើញអាចដឹងណាតោះទៀតមើលផ្ដល់ដល់ន័យដូចនឹងពាក្យអីតើលឿនតោះណាដល់ន័យដូចនឹងពាក្យអីកូននិយាយឡើងឡើងមកខ្សែលឿនហាមមើលគ្នាហាមសួរគ្នាចាំមើលមើលតើកូនណាអាចចង់ចាំបានល្អតោះកូននឹកមើលចានេះឧទាហរណ៍មិនប្រើចំពោះព្រះសង្ឃប្រើចំពោះចាស់ទុំចាស់ព្រឹទ្ធាចារ្យពុកម្ដាយម៉ែឪលោកគ្រូអ្នកគ្រូប្រើចំពោះព្រះមហាក្សត្រចាមើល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 ចាអត់នឹកមើលមួយចាមួយកន្លាចាពីរពីរកន្លាចាពីរកន្លាហើយបីលើកឡើងចាវេវចនៈស័ព្ទនឹងពាក្យជូនប្រកេនដល់ចានេះជូនប្រកេនដល់អីទៀតឲ្យហ្វាយចាអីទៀតឲ្យចាចាអរគុណល្អត្រឹមត្រូវចាលុកចាចាលុកចាតោះលោកចាកូនយកក្តារឈ្នួនតបចាចាកូនយកក្តារឈ្នួនតបហើយនៅយកក្តារឈ្នួនតបទៅមួយទូ15ណាទៅអស់ពីរបី4 4កន្លា4 5 4 5 5តោះទៀតឲ្យ1 1 1 2 2 3 1 1 2 2 3ដាក់លើតមើលទៅតាហ៊ានសាក់ទៅសាក់សាក់នឹងពាក្យកមួយហើយនឹងកមួយទៀតចាកចាសាក់ទៅសាក់សាក់នឹងពាក្យកមួយចាកទេមួយទៀតកដែរតែមានរតោះឥ ឥឡូវអ្នកណាគេដឹងកូនលើកដៃនៅណាចាំស្ដាប់អ្នកគ្រូសួរបើសិនជាអ្នកណាគេដឹងលើកដៃបងនេះចាបើមានអ្នកណាគេដឹងយើងលើកដៃមកចាលើកដៃមកចាចាលើកដៃសាក់ទៅសាក់សាក់នឹងទៀតទៅថ្នាក់ទៀតជាអ្វីទៅទី1ជីណាចាទៅថ្នាក់ទៀតជាមានអរគុណខ្ញុំទៅថ្នាក់ទៀតជាមានន័យទៅដល់ចាំទៅទៀតហើយឆ្លើយឲ្យព្រោះអេតថ្នាក់ទៀតជាមានន័យទៅដល់ទៅដល់សាក់តមើលពីកូនចាមនុស្សអត់ស្ដីទៀតចាមនុស្សអត់ស្ដីឧទាហរណ៍ដូចជាមនុស្សមនុស្សកអរគុណពីចាំខាងមួយទៀតចាមើលមួយស្រចាដល់ជាបញ្ញាឧទាហរណ៍ដូចជាដើមអូចាល្អសាក់ទៅសាក់សាក់នឹងទៀតកោតនឹងរោណាក់ទៀតជាអ្វីតាមើលអឺថ្ងៃចាពេលរោណាក់ទៀតជាកេរ៉េចាល្អអរគុណមានន័យដល់កោនឹងរោណាក់ទៀតជាកិរិយាមានន័យដល់